ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាចង់ដឹងទេយោងតាមច្បាប់ចរាចរណ៍មាត្រា85ស្រីស្រស់ជើងល្អរូបនេះអាចជាប់ពន្ធនាគារនិងមានទោសបែបណាបាទបាទដោយប្រិមិត្តបានដឹងរួចមកហើយថានៅវេលាម៉ោង 7:30 នាទីព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2019បាទលោកយិនងិចបាននាំកូនស្រីឈ្មោះយិនម៉ាណាបាទមកប្រគល់ជូននគរបាលចរាចរណ៍រាជធានីភ្នំពេញដើម្បីឲ្យនគរបាលចាត់ការតាមនីតិវិធីច្បាប់បាទខណៈពេលនេះសមាជិកនគរបាលកំពុងតែធ្វើការសាកសួរជនបង្កយិនម៉ាណាបាទដែលបានបើករថយន្តបង្កគ្រោះថ្នាក់បណ្ដាលឲ្យស្លាប់និស្សិតម្នាក់បកាលពីរសៀលថ្ងៃទី26ខែមីនាឆ្នាំ2016ដោយឡែកបាទបើយោងតាមច្បាប់ចរាចរណ៍ត្រង់មាត្រា85វាខណ្ឌទី2បើមានភ័ស្តុតាងគ្រប់គ្រាន់តុលាការនឹងផ្ដន្ទាទោសជនបង្កដាក់ពន្ធនាគារពី2ឆ្នាំបាទដល់5ឆ្នាំនិងពិន័យជាទឹកប្រាក់បាទចាប់ពី10លានទៅ25លានរៀលបាទប្រសស្ថានទំនន់ទោសដោយសារតែរត់គេចខ្លួនបាទពីកន្លែងកើតហេតុក្នុងបំណងមិនទទួលខុសត្រូវបាទកាលពីថ្ងៃទី27ខែមីនាលោកយិនកេងដែលត្រូវជាម្ចាស់រថយន្តបាទនិងជាឪពុករបស់ស្ត្រីអ្នកបើកបរបានចូលទៅបំភ្លឺនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដោយបានប្រកាសទទួលខុសត្រូវទាំងស្រុងចំពោះគ្រោះថ្នាក់ចរាចរណ៍មួយនេះអញ្ចឹងគឺបាទជនបង្កយិនម៉ាណាគឺបានចូលបាទមកបំភ្លឺនៅបាទស្នងការដ្ឋាននគរបាលបាទចរាចរណ៍រាជធានីភ្នំពេញហើយបាទអញ្ចឹងរឿងរ៉ាវនឹងបាទបានចប់នៅពេលចាប់ឆ្នាំនេះហើយបាទបាទអរគុណចំពោះការតំណាងស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Subscribe ហើយនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗពីឆ្នាំរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា